គេសួស្តីបងប្អូនថ្ងៃនេះខ្ញុំមកធ្វើការបង្ហាញពីរបៀបដំឡើងឧបករណ៍កំណត់កម្ដៅក្នុងទូខ្ញុំជាថ្មីបងទៀតដោយបងមួយឈ្មោះ Jack Kid ក្នុង YouTube គាត់បានខមមិនសួរខ្ញុំអត់បញ្យល់របស់ផងពីរបៀបតអាប់មិនជាបានបញ្យល់ពីតហើយតែថ្ងៃនេះខ្ញុំសូមធ្វើការបញ្យល់មកទៀតយកពីរបៀបដល់មកទៀតហើយនេះខ្ញុំអត់មានអំពូលកំដៅប្រមាត់ទៅខ្ញុំមានអំពូលនេះអំពូល3នេះខ្ញុំដាក់ក្នុងស្ទូឌីយោជួយជំនួយពន្លឺទេហើយខ្ញុំបានដាច់វាចេញហើយហើយខ្សែដោតទៅនឹងភ្លើងព្រីភ្លើងដោតចេញបែបនេះអានេះយើងមិនមែនដោតពីយើងបំបែកភ្លើងចេញពីអាឧបករណ៍នេះគឺយើងមិនមែនតតទៅចង្ហាលទេតែយើងតទៅចង្ហាលវាផ្ដាច់ភ្លើងដាច់ទៅចង្ហាលដែរតែធ្វើឲ្យកំដៅខ្លាំងវិញវាល្អក៏ប្រកបកំដៅល្អគឺពេលយើងតចង្ហាលយើងតចេញពីទីនេះដូចគ្នាតែមិនមែនតចេញពីនេះទេហើយត្រូវតាមពូលកំណត់កំដៅទេតែនេះមិនមែនពូលកំណត់កំដៅទេនេះគឺជាពូលកំណត់ពូលអូខេយើងមានអានេះអានេះសិតសើរបស់វាឥឡូវចំណេញយើងប្រើនេះចំណេញច្រើនមែនទេចំណេញជាងឲ្យមានវាក្រៅវាអាចពងបានច្រើនខ្ញុំបានល្អទៀតអានេះ sensor របស់វាដែលយើងត្រូវដាក់ទៅក្នុងទូអូខេថងថ្មីអ្ហ៎ខ្ញុំក៏មកពីចិនមកបងពុនមកអីហើយចាំយូរទៀតហើយអាគេកាត់ថ្លៃសេវាកម្មអ៊ីនធឺណិតអនឡាញមកលុយតាមអនឡាញ $5ទៀតអត់វាអីនេះទេងាយទេតាណែនាំជាខ្ញុំឲ្យខ្ញុំនេះគូរមានលេខអូខេយើងមកដោះជួយទាំងអស់គ្នាហើយដល់ហើយចេញចេញមកយើងឃើញប្រហោងក្នុងនេះប្រហោង2ខាងនេះគឺជាភ្លើងចេញទៅអំពូលមន់ពូកំដៅអា2កដាលគឺភ្លើងចូលហើយអា2សងខាងគេរបស់គឺ sensor នេះចាំមើលខ្ញុំចាប់ដាំទៅឡើងដល់ពីមូលចាលលើនេះជាមួយដាក់ខ្សែ sensor នេះចូលវាធំទៅគឺពេលយើងយកទៅយើងឃើញលេខ5លេខ6គឺយើងដាក់ប្រុសលេខ5លេខ6ហ្នឹងឯងជួរមួយស្រួលទៅឡើងហើយនេះខ្ញុំនឹងបង្ហាញពីរបៀបកំណត់សីតុណ្ហភាពអូខេអានេះភ្លើងចូលធ្វើវាបែរនេះមកមូវវាតិចកុំឲ្យវាចេញញ៉ៃញ៉ៃខ្សែកដាល2គឺលេខ3និងលេខ4ភ្លើងចូលវិញពី
តិចទៀតខ្ញុំនឹងបង្ហាញទូខ្ញុំខ្ញុំតោះតែយើងមើលពីរបៀបដឡើងសិនគាត់ខ្ញុំមិនអាចទៅដោះអាមនៅទូខ្ញុំខ្ញុំមកដឡើងមើលទៀតព្រោះប្របាកតរួចហើយប្របាកអូខេនេះភ្លើងចេញទៅពូលកណ្ដាលពូលពងមាន់យើងបន្តហើយគឺអាលេខ1និងលេខ2ទិញសាក់មួយទៅដឹងតើតួអង្គផលច្រើនមិនមានឡើយតែខ្លាចចេះខ្លាចចុះមិនហ៊ានទិញដាក់សួយវាហ្វាក់នៅមានវាក្រាបខ្ញុំអូកូនយួរចាំតិចខ្ញុំនាំទៅមើលប្លែកកូនតូចរបស់ខ្ញុំចុះហើយរួចកាសស្រេចអូភ្លើងចូលក្តារ2 sensor ភ្លើងចេញយើងបើចាប់ដាប់តោក sensor វិញចូលឥឡូវចាប់ដាក់បកតាហើយវាលោតចឹង34អានេះឥឡូវកណ្ដាលឥឡូវគឺវា34ដើម្បីកំណត់កណ្ដាលក្នុងទូខ្ញុំយើងចុចយក set អូ70គឺតើយើងចុច set អីចុចត្រីកណ្ដាលគឺដាក់ក្នុងកណ្ដាលទូខ្ញុំគឺវាត្រឹមតែវាចាប់ដាក់ភ្លឺហើយនៅទូខ្ញុំគឺយើងត្រូវការកម្ដៅចំនួន 37.8 ឬក៏ 37.9 ឥឡូវយើងទៅលាក់ឲ្យដល់ 37.8 37.9 នេះរហូតជាទីនៅប្រើសាក់មួយហើយមានតានេះមួយយើងអាចធ្វើទូយ៉ាងធំក៏បានបញ្ហាអាចដាក់មក500ពោ600ពោ700ពោ1000ពោសាច់ទៅយើងព្រោះថានេះវាអាចគ្រប់គ្រងកម្ដៅក្នុងទូខ្ញុំបានល្អតែមានតាថាធំនឹងវាមិនត្រូវការអបអរជាមួយណាគឺយើងត្រូវប្រើចង្ហោតឲ្យបាន3ទៅ4ដែរទូធំដូចខ្ញុំនេះត្រឹមតា300ពោជាងខ្ញុំដាក់ហើយដល់2ហើយទឹកផង
ក្នុងទូខ្ញុំគឺយើងត្រូវដាក់ទឹកដែរតែដាក់ទឹកមួយគ្រប់ឲ្យវាមិនបាន60ឬ65%ទេគឺវានឹងដាក់បែកទឹកផ្លោះឬក៏វាញាស់អត់ចេញឬក៏ងាប់ពេលទឹកវាគ្រប់គឺវាញាស់ល្អហើយកូនអត់ខូចដែរអូខេឥឡូវគ្រប់ហើយ 37.8 ហើយយកពាក្យសិតខាងក្រេសរីសិតខាងក្រោមនេះមិនមែនឥឡូវអាក្រោមពីមុននឹងចែកឥឡូវដើម្បីកំណត់ហើយចែកអាក្រោមនេះអូខេអូខេសិតឡើងចាំមើលពេលកំដៅនេះឡើងដល់ 37.8 វានឹងបដាច់អូចូលមកទៅសេសអូវៀខ្ញុំសាក់ខ្លុំអូខេខ្ញុំនឹងយក sensor នេះទៅដាក់នៅអំពូលព្រោះតាមអំពូលគឺវាមានកម្ដៅអូខេឡើងឡើងហើយឡើងហើយខ្ញុំមកនៅពេលវាឡើងដល់ 37.8 វានឹងផ្ដាច់ភ្លើងពូដាច់បាត់គេទេលឿនចឹងហើយពេលយើងដាក់ sensor វាចេញមកវិញវានៅចំហាយធ្លាក់មកវិញហើយមែនទេវាភ្លឺវិញល្អល្អមែនទេវាអាចតាមខ្ញុំប្រើមកគឺវាញោមបានដល់ទៅ85%ក៏វាមានបញ្ហាត្រង់ទឹកបន្តិចតែបញ្ហាទឹកអត់បញ្ហាឡើយព្រោះខ្ញុំទិញអានេះមកចាក់ពេកគឺយើងមានអានេះមួយទៀតដើម្បីមើលចំហាយទឹកក្នុងហ្នឹងអាក្រោមនេះគឺជាចំហាយទឹក 56% ពេលក្នុងទូគឺយើងត្រូវការចំហាយទឹកក្នុងហ្នឹងបើយើងដាក់ទឹកតិចពេកគឺវាធ្វើឲ្យពងយើងខូចវាអត់ញាស់ញាស់ចេញវាបែកទឹកព្រោះស្អិតហើយកូនក៏ខ្សោយអានេះជាប្រាប់មើលសំណើមឲ្យលើនេះមើលសិទ្ធិភាពអូខេ 35.6 ចាំឥឡូវខ្ញុំដាក់ម្ដងទៀតនៅកប់នឹងពូលទៅឡើងហើយប្រហែលឡើងវិញហើយតិចលោតទៀតចាំភីវអេដាក់បាត់ហើយ39និយាយភ្លឺវិញព្រមវិញទៀតភ្លឺអូខេឡោះឥឡូវយើងទៅមើលរបៀបដាក់ទៅក្នុងទូវិញអូខេបាត់ហើយឥឡូវយើងទៅមើលអាទូរបស់ខ្ញុំ